បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server លើកនាំមកជូននូវអត្ថបទថ្មីមួយទៀតហើយដែលតាក់ទងទៅនឹង Cristiano Ronaldo បាទកុំឲ្យខាតពេលយូរយើងចូលទៅប្រធានបទទាំងអស់គ្នាបាទប្រធានលីក La Liga ប្រាប់មូលហេតុជំរុញឲ្យ Ronaldo ចាក់ចេញពីក្លឹប Real Madrid បាទចង់ដឹងថាមូលហេតុអ្វីទើបរ៉ូណាល់ដូចាក់ចេញពីរៀលទៅជូវិនទូសឲ្យប៉ិតប្រកាសការផ្ទេរទៅកាន់ក្លឹបថ្មីជូវិនទូសពីកន្លែងចាស់រៀលម៉ាឌ្រីតរបស់កីឡាករគ្រីស្ទីណូរ៉ូណាល់ដូកំពុងក្លាយជាប្រធានបទក្តៅនៅក្នុងវិស័យបាល់ទាត់រយៈពេលប្រហែលថ្ងៃកន្លងមកនេះរ៉ូណាល់ដូបានប្រាប់ការចាក់ចេញនេះរូបគេត្រូវការការផ្លាស់ប្ដូរថ្មីមួយនៅក្នុងអាជីពជាអ្នកកីឡាករម្នាក់យ៉ាងណាមិញលោក Talbas ប្រធានក្លឹប La Liga បានបញ្ជាក់ប្រាប់ពីមូលហេតុមួយផ្សេងទៀតក្រោយពីរឿងផ្ទេរចេញពីក្លឹបអាថ៌ិកសរបស់ Ronaldo លោកថាបាននិយាយថាកត្តាពន្ធនៅអេស្ប៉ាញក៏រួមចំណែកធ្វើឲ្យរ៉ូណាល់ដូផ្ដាច់កុងត្រា9ឆ្នាំពីរៀលរត់ទៅរកក្រុមសេះបង្កងជូវិនទូសផងដែរលោកថាតម្លៃពន្ធនៅអេស្ប៉ាញមានអត្រាខ្ពស់សម្រាប់កីឡាករបាល់ទាត់អាជីពខុសពីកន្លែងនានាទៀតដែលពន្ធមានកម្រិតទាបជាងនេះលោកបន្តថារ៉ូណាល់ដូអាចរកចំណូលបានច្រើននៅអ៊ីតាលីជាងការនៅអេស្ប៉ាញអេស្ប៉ាញគឺជាកន្លែងដែលកីឡាករមានស្ថានភាពពន្ធអាក្រក់ជាងគេបំផុតនេះជាការលើកឡើងរបស់ប្រធានក្លឹបអេសលីកអេស្ប៉ាញរូបនេះបាទគួររំលឹកដែរថារ៉ូណាល់ដូកាលពីប៉ុន្មានឆ្នាំកន្លងទៅធ្លាប់មានបញ្ហាប្រឹងផ្ដាល់គ្នារឿងបង់ពន្ធនៅអេស្ប៉ាញហើយរូបគេនិយាយថាវាជាកត្តារុញច្រានចិត្តគេចង់ចាក់ចេញពីទីនោះហើយចង់ត្រឡប់ទៅកាន់អង់គ្លេសវិញកាលនោះរ៉ូណាល់ដូប្រឈមនឹងការជាប់ពន្ធនាគាររយៈពេលខ្លីនិងការពិន័យជាប្រាក់មួយចំនួនធំប្រសិនបើរកឃើញថាមានកំហុសពាក់ព័ន្ធនឹងការបង់ពន្ធពិតប្រាកដមែនប៉ុន្តែរ៉ូណាល់ដូបានបដិសេធនៅការចោទប្រកាន់នេះហើយបង្ហាញខ្លួននៅតុលាការកាលពីឆ្នាំមុនដោយអះអាងថាខ្ញុំតែងតែបង់ពន្ធទៅតាមចំនួនដែលខ្ញុំត្រូវបង់ខ្ញុំធ្វើរឿងដែលត្រឹមត្រូវហើយខ្ញុំនឹងបន្តធ្វើដូច្នេះតទៅទៀតនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Goal សូមបញ្ជាក់ដែរថារ៉ូណាល់ដូបានចាកចេញពីក្លឹប Manchester United ទៅកាន់ Real Madrid នៅឆ្នាំ2009មុនសម្រាប់ផ្ទេរទៅជូវិនទូសកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2018កន្លងទៅក្នុងតម្លៃខ្លួន140លានដុល្លារនិងទទួលកម្លាំងពលកម្មជាង660,000ដុល្លារក្នុងមួយសប្តាហ៍ផងដែរបាទនេះហើយជាមូលហេតុដែលធ្វើឲ្យរ៉ូណាល់ដូគាត់ចាក់ចេញពីរៀលម៉ាឌ្រីតទៅក្លឹបសេះបង្កងជូវិនទូសបាទនេះគឺជាការលើកឡើងរបស់ប្រធានក្លឹប La Liga ផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់តាមដាននៅ Channel Server សូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា